ាសូមស្វាគមន៍មកកាន់វគ្គទី2នៅក្នុងកម្មវិធីនិយាយដើមបរោះអរគុណអ្នកឧបត្ថម្ភរបស់យើងចាក៏សូមអរគុណដល់បាកាបាកាបើសិនជាលោកអ្នកមានបញ្ហាស្រវឹងចង់ឲ្យស្វាងស្រវឹងសូមពិសារបាកាឬក៏បងប្អូនដែលកំពុងទៅសិក្សាចាមានអារម្មណ៍ថានឿយហត់ឬក៏ stress នោះចាសូមកុំភ្លេចពិសារបាកាបាកាលើប្រភេទជាប៉ើកម្លាំងគឺសូមអរគុណទៅដល់វីតាមីនចិញ្ចឹមស្បែកក្លោវីតាមីនចិញ្ចឹមស្បែកក្លោធ្វើឲ្យស្បែកសម៉ត់រលោងនិងក្មេងជាងវ័យក៏សូមអរគុណដល់ចាវិតវាយវិតវាយគឺជាប្រភេទសេរ៉ូមនៅទៅលើផ្ទៃមុខជួយឲ្យសក្មេងជាងវ័យចាពីសតុកខាងក្នុងចាអរគុណច្រើនហើយអ្នកនិយាយរឿងប្រុសស្អាតនេះមិញឥឡូវតឡងលើនឹងសម្រាប់ខ្ញុំសម័យធម្មតាសបើបើសិនជាគួរអនាគតបងណាហេបើសិនជាមានស្នេហាឥឡូវនៅកំមេចង់បានរៀងបែបហ្នឹងអញ្ចឹងចាតែមុខសុំឲ្យស្អាតអូសុំតាមអញ្ចឹងអូតែបានធ្វើមកសម័យឯណាចាតែបានមែនទែនក៏យកដែរហូតហើយមកមកមកធ្វើអីហ្នឹងសុបាយចិត្តខាងម៉េចអឺតាមដែលធ្លាប់ដឹងគឺកម្មវិធីហ្នឹងគឺនិយាយតាមប្រុសខ្ញុំអូនិយាយតាមប្រុសអញ្ចឹងហ្មងបូរ៉ាតែឥឡូវធៀមខ្លួនឲ្យគេឲ្យគេបាញ់បោះនៅធៀមឲ្យគេច្រាមនៅសាច់ជ្រូកនៅធៀមហើយចាអូខេណាចាចាមិនដែរសានីទៅពេលដែលអារម្មណ៍ទៅប្រកួតនៅប្រទេសគេមានអារម្មណ៍ថាភ័យទេពេលហ្នឹងមានអារម្មណ៍ថាភ័យផងរំភើបផងព្រោះវាជាការប្រកួតលើកទី1ពួកខ្ញុំមិនដែរចូលរួមប្រកួតកម្មវិធីក្នុងស្រុកពីមុនមកផងចាហើយនៅពេលហ្នឹងគេប្រកាសលទ្ធផលគឺសានីជាប់លេខ5អញ្ចឹងហ៎បាទចាមានអារម្មណ៍រំភើបឬក៏មានអារម្មណ៍ថាអន់ចិត្តដែរឬក៏មិនចារំភើបបងរំភើបព្រោះអត់ស្មានថាយើងអាចដល់ដំណាក់កាលហ្នឹងបានចាលេខ5នៅក្នុងចំណោមទុកគ្រប់ប្រទេសទូទាំងពិភពលោកគឺពិតជាមិនធម្មតាទេបងចាចាហើយពេលហ្នឹងគេអាចបន្ទប់ប្អូនឲ្យទៅលើអីដែរទៅលើចរិយាសម្បត្តិយើងបាទហើយហ្នឹងការគ្រប់ពេលវេលាការគ្រប់ពេលវេលាជីវធម៌សុជីវធម៌ហើយនឹងសកម្មភាពពេលយើងចុះសកម្មភាពជាមួយក្រុមការងារទាំងអស់ទាំងអស់មានតាមប្រទេសដែរមានជាង20ប្រទេសចាប្រទេសកម្ពុជាសម្លៀកបំពាក់ចាប់អារម្មណ៍ជាងគេមែនទេពេលហ្នឹងត្រង់សម្លៀកបំពាក់ក្នុងគ្រឿងអីដែរប្របាទជ័យប្រមាណទី7បាទអូយលំភឺសបល់ហ្មងណាទីកែបហ្មងមែនតាលយណាហើយចង់ឃើញមែនតាពាក់អាវធំហ្នឹងពិបាកអើបាទបើឃើញរូបខាងពេលហ្នឹងណាអូយ idol idol Cambodia Cambodia ជួយឈីទៅលើទងជួយទៅលើទងជាតិហ្មងណាចាហើយពេលហ្នឹងសានីទៅពេលទៅប្រកួតហ្នឹងនៅក្នុងឆ្នាំណាដែរអូននៅដើមឆ្នាំ2018 2018ទៅថ្មីថ្មីហ្នឹងទេអូចាចុះពេលដែលយើងប្រកួតចប់ហើយមានកម្រងថាទៅប្រកួតកម្មវិធីអេផ្សេងផ្សេងនៅប្រទេសក្រៅណាទៀតអត់អត់តន់កម្រងណាព្រោះឥឡូវរវល់រៀនដែរបងរវល់រៀននៅរៀនឯណាមានអីប៉ុន្មានអីជាណាក់ប្រហែល baby ឆ្នាំទី2បងអូឆ្នាំទី2យេហើយឆ្នាំទី2កំពុង1ម៉ែត្រប៉ុន្មានឥឡូវនេះ1ម៉ែត្រ83ឆ្នាំទី2 1ម៉ែត្រ83ដល់ឆ្នាំទី4ឆ្នាំទី100ទៅ1ម៉ែត្រ8ម៉ានទៅលោកអូយបងចាអរគុណចានឥឡូវគឺថាថ្ងៃនេះគឺថាប្រធានបទកម្មវិធីដល់មករស់ថ្ងៃនេះគឺយើងសង្កផ្ដោតទៅលើសង្គមចាផ្ដោតទៅលើសង្គមផ្ដោតទៅលើយុវវ័យដែលយើងចង់សម្ដៅទៅលើយុវវ័យនិងការគិតបច្ចុប្បន្នចាគឺត្រូវជាមួយនឹង idol របស់យើងចាដែលគាត់គឺជាយុវវ័យចាសម្រាប់បងប្អូនសិននេះបងប្អូនយល់យ៉ាងម៉េចដែរចំពោះបងប្អូនដែលស្ថិតនៅក្នុងវ័យយុវវ័យនេះពេលបច្ចុប្បន្នមិនថាខ្លួនបងប្អូនឬក៏យុវវ័យទូទៅចាសម្រាប់យុវវ័យគឺការសិក្សាគឺសំខាន់សម្រាប់យុវវ័យព្រោះដោយសារការសិក្សាទើបតម្រង់ទិសជើងឲ្យយើងធ្វើអ្វីដែលត្រូវធ្វើឲ្យដែលមិនប៉ះពាល់ដល់សង្គមធ្វើជាគំរូដល់អ្នកដទៃអូអាធ្វើត្រូវហ្នឹងធ្វើមិនទៅធ្វើអត់ខុសបងចាអាធ្វើអត់ចាញ់ធ្វើអត់ចូលហ្នឹងមិនវិញអូអាហ្នឹងចាំប្រាប់ពេលក្រោយអាហ្នឹងធ្វើអត់ចាញ់ធ្វើអត់ចូលមកថាយើងគិតអីក៏អត់កើតដែរចាដូចថាពេលហ្នឹងយើង stress ខ្លាំងថាម្ដងចម្រើសដើរផ្លូវណាដើរទៅតាមមិត្តភ័ក្ដិ
តាមសង្សារឬក៏តាមក្រុមគ្រួសារណែកញ្ញាមានសង្សារនៅនៅផងបងនៅតែជឿអត់បងស្អីជឿអោចនាងឆាអាយខ្ញុំមិនជឿទេព័ត៌មានចេញចូលសម័យនេះកុំលាក់ឲ្យសោះគាត់ទៅបើក Facebook ពុបឃើញហ្មងចាមានព័ត៌មានមានព័ត៌មានថាអូនប្រឡងហើយភ្លាមស្រាប់តែមានស្នេហាភ្លាមហ្នឹងមិនគេ sponsor អត់មានទេបងអត់មានមិនប្រកាសអត់ប្រកាសកម្មវិធីហៅមកណាឲ្យហៅមកនិយាយទល់មុខហ្មងមែនហ្មងមែនខ្ញុំអត់មានផងអត់ចាតើឥឡូវយើងហៅមកមកកុំអោយមនុស្សយើងពេលខ្លះមែនតាតើតាមតាន់ជន់កែងហ្មងតែអញ្ចឹងនៅប្រកែកទេទេអញ្ចឹងរហូតអញ្ចឹងមកទស្សនិកជនយើងចង់ដឹងថាតើព័ត៌មានដែលលេចលឺថាបងអូនសាននីនេះប្រឡងហើយភ្លាមស្រាប់តែមានស្នេហាផ្លែតហើយជាស្រីស្អាតស្រីក្មេងចាយើងចង់ដឹងថាតើជាការប៉ិតឬមកក៏អត់ចាជា model ទៀតជា model ទៀតចាមកលើហើយមកលើហើយចាអញ្ចឹងលើកម្មវិធីនិយាយដល់បរិសុំស្វាគមន៍តារាកិត្តិយសមួយដងទៀតសុំអញ្ជើញចាសុំអញ្ជើញចាអ្ហ៎ការជិះសួរអូនជរាសួរញ៉េខ្ញាក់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 មានសង្សារឡើងស្អាតហើយលាក់ទៀតណាតាមប៉ុតតាមប៉ុតតែមនុស្សប្រុសហ្នឹងមានសង្សារស្អាតណាគួរតែមានហថាមោទនភាពទៅមែនទេចាចាតែអាក្រក់ទុកម្លាយសិនតាមប៉ុតមនុស្សប្រុសខូចមានហើយមិនប្រាប់ថាមានទេចង់បានមួយទៀត single រហូត single រហូតចង់ freelance មែនហើយមិនធ្វើអត់ស្គាល់គ្នាមែនបងគេកំពុងសំដែងធ្វើអត់ស្គាល់គ្នានេះសង្ស័យអូយបងស្គាល់មែនមែនទេគេពេលធ្វើថប់ឡាគេខ្សឹបគ្នាហើយហីអូនទៅពេលមកសម្ភាសថ្ងៃហ្នឹងគេផាយតែគេមានយើងក៏ធ្វើស្គាល់គ្នាអូនណាគេស្រីហ្នឹងហើយស្រីមកแล้วសំខាន់ឲ្យសួរសួរឈ្មោះអូនសានអូនឈ្មោះអីដែរចានឈ្មោះតៃបងតៃតែប៉ុន្មានឆ្នាំហ្នឹង21ឆ្នាំ21ឆ្នាំអូចាហើយត្រូវមិនឈ្មោះសាននេះត្រូវសង្ស័យអូឃើញទេគេសារភាពហើយណាអូអត់បានជន់រងគ្រោះនេះជន់រងគ្រោះមិនខ្មិចឥឡូវយើងទទួលយកការប៉ិតទៅព្រេនារីហ្នឹងហើយមកឥឡូវអូននិយាយធំមើលតាប៉ិតស្គាល់គ្នាមែនអត់ឬក៏គាត់តែការប្រាប់ចន់គាត់ទេអត់ស្គាល់អត់ស្គាល់មែនអត់អត់ស្គាល់ទេណាឃើញហើយឡើងកន្លោះហ្មងអូយកន្លោះទៀតចាអញ្ចឹងអូនមិនអូនឈ្មោះគេមិនភ្លេចឈ្មោះតៃឈ្មោះអូនតៃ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 គេសុំតោណែមិនតៃវាយមកលុយណែមិនតៃវាយមកលុយហេចៅអូនតៃអាជីពការងារមួយដែររយៈពេលនេះខនបានដែរបងចាំបានបានច្រើនអីឲ្យសម្រស់ស្អាតណាឃើញទេចាំមកថាយុវវ័យខ្មែរយើងឥឡូវមិនថាបរិសុទ្ធស្ត្រីភេទទី3ទេគឺថាគ្រប់សត្វទាំងអស់គឺថាគេចេះមានការអាប់ដេតចាចាស្អាតគេថាម្នាក់ប្រទេសនេះប្រទេសនោះសត្វតែយុវវ័យស្អាតទាំងអស់យុវចាស់ស្អាតទាំងអស់តែប្រជាជនកម្ពុជាយើងក៏ស្អាតច្រើនដែរចាត្រឹមត្រូវបងអញ្ចឹងបានហាសម្រាប់សម្រួលទៅពីអ្នកបងអូនគឺអត់មានត្រូវអីនឹងគ្នាទេហើយដែរស្គាល់គ្នាទៀតស្ទើរតែស្គាល់កម្មវិធីនឹងទេកញ្ញើងចាប់បញ្ចូលគ្នានេះចាប់បញ្ចូលគ្នាហើយតែពេលហ្នឹងឲ្យគេលួចតាក់តងគ្នាខៃវ៉េដែរចាប់ពីណាតាប៊ីយោ Facebook គ្នាឯណាចានិយាយលេងទេឥឡូវយើងចូលមកដល់ប្រធានបទយើងគឺថាថ្ងៃនេះចង់និយាយពីយុវវ័យចានឹងសង្គមទូទៅចាចាឥឡូវចង់សួរថាចង់សួរអូនតៃមុនសិនថាតាអូនគិតថាសង្គមខ្មែរយើងឥឡូវយុវវ័យយើងធ្វើអ្វីខ្លះថាសង្គមឬក៏ដូចសម័យមុនខុសគ្នាយ៉ាងម៉េចដែរអូនដូចថាឥឡូវដូចថាឥឡូវអូនតាបងដឹងថាអូនជាស្រីស្អាតអញ្ចឹងហើយបងក៏ដូចគ្នាដែរគឺថាធម្មតាយើងកើតមកយើងអត់ដឹងថាខ្លួនយើងនៅយកជំនឿមួយណាឯមែនទេហើយមិនដឹងថាដើរផ្លូវណាផ្លូវខុសឬក៏ផ្លូវត្រូវយើងចាប់ដើមដំបូងយើងធំហើយយើងមានមិត្តភ័ក្តិអញ្ចឹងមិត្តភ័ក្តិខ្លះនាំយើងដើរផ្លូវខុសអញ្ចឹងហ៎ហើយមិត្តភ័ក្តិថាហោដើរផ្លូវនេះទៅល្អផ្លូវនេះល្អប៉ុន្តែយើងចម្រាច់យកជីវិតរបស់យើងអូនគិតថាអញ្ចឹងត្រឹមត្រូវហ៎ត្រឹមត្រូវបងប្អូនអី
ជីវិតរបស់យើងយើងត្រូវកំណត់ខ្លួនឯងអត់ត្រូវពឹងរមត់គេយើងចង់បានអីយើងត្រូវធ្វើនឹងចាចាយើងស្លាច់អីត្រូវធ្វើតាមចិត្តបើយើងឡែងតែគិតពីគេនៅចិត្តខាងយើងឬអ្នកមួយចំនួនតូចនៅជុំវិញយើងគេគិតចេះគឺយើងកុំធ្វើកម្មគេយើងត្រូវធ្វើអ្វីដែលខ្លួនឯងស្រឡាញ់ចាព្រោះតែគេថាអញ្ចឹងឥឡូវយុវវ័យយើងឥឡូវចូលចិត្តខ្សែភ្លើងញៀនឬក៏ដើរផ្លូវខុសអញ្ចឹងបើសិនមានមិត្តភ័ក្ដិណាខ្លះឬសង្គមមួយដែលថានាំទៅចូលបប្រតិបត្តិហ្នឹងតើយើងអាចនឹងសម្រេចចិត្តដើរផ្លូវហ្នឹងហីអត់ទេបងមូលហេតុអីដែរពួកអីមែនចំណងចំណុចចិត្តរបស់ខ្ញុំវាអាចធ្វើទៅវាយ៉ាងម៉េចវាអាចធ្វើប៉ះពាល់អនាគតខ្លួនឯងហើយនឹងឪពុកម្ដាយយើងអញ្ចឹងហ៎បងចាការថែគាត់ពិបាកចិត្តពួកអីអញ្ចឹងចាអាចនឹងចូលប្រៃសអញ្ចឹងចាចាឥឡូវសម្រាប់ខាងតារាគេយកខាងប្រុសស្អាតវិញមិនដែរសម្រាប់យុវវ័យសម័យនេះគឺខ្ញុំគិតថាយើងត្រូវធ្វើជាគំរូដល់ព្រោះយើងគឺជាតាពាំងស្នងរស្មីអញ្ចឹងយើងត្រូវធ្វើជាតាពាំងតាពាំងហ្នឹងណាបងឥឡូវតាពាំងហ្នឹងឯងសិនអ្នកណាកាត់មួយណាកាត់មុនអស័យចាត់តាពាំងតាពាំងចាអស័យចាអស័យមួយថ្ងៃបងគឺតាពាំងអស័យអស័យតាពាំងចានិយាយបន្តចេញបន្តទៀតចាយើងគឺជាគំរូដល់បុគ្គលជំនាន់ក្រោយអញ្ចឹងយើងត្រូវធ្វើខ្លួនឲ្យល្អដើម្បីសម្រាប់សង្គមអញ្ចឹងសសរទ្រូងនេះគ្រូសាចុះបើសិនជាយើងប៉ិតយើងដឹងហើយថាយើងគឺជាយុវវ័យយើងគឺជាសសរទ្រូងប៉ុន្តែពេលខ្លះការអស់ទាញចាកោយើងខ្លួនមួយប៉ុន្តែការអស់ទាញវាមានច្រើននៅជុំវិញខ្លួនយើងយើងគិតថាតើយើងនឹងអាចធ្លាក់ចូលតាមការអស់ទាញរបស់មិត្តភ័ក្ដិមិនស្ឹកដូចគេថារាប់អានបណ្ឌិតបណ្ឌិតរាប់អានចៅចៅអញ្ចឹងចាខ្ញុំជឿជាក់ថាលើកត្តាខ្លួនឯងច្រើនជាងអត់សំខាន់លើខ្លួនឯងអត់សំខាន់លើគេអស់ទាញសំខាន់លើគោលការណ៍នៃការគិតរបស់យើងចាកាសមានអត់មិនដែរហេតុអីក៏សម្រេចចិត្តថាយើងដើរផ្លូវមួយដែលយើងស្រឡាញ់ពេញចិត្តអីមានគេអស់ទាញដែរអត់ទេគេថាអញ្ចឹងធម្មតាស្រីស្អាតសម័យឥឡូវគេថាយើងមើលអត់ឃើញថាជាបរិសុទ្ធស្ត្រីឬភេទទី3ទេប៉ុន្តែគេថាអូអ្នកភេទទី3មកពីគេអស់ទាញឯងមកពីមិត្តភ័ក្ដិចង់ធ្វើតាមគេអញ្ចឹងទស្សនៈអស់ហ្នឹងអូនសូមបន្ថែមទៅមើលមិនដែរអីខ្ញុំមានបងឯងជាអាយដលខ្ញុំតែមួយគូអូចាំមិនថ្ងៃនេះអស់ទាញចាំមានថាបងពុកពីនេះអស់ទាញអស់ទាញឲ្យអស់ទាញឥឡូវអស់ទាញសំខាន់អស់ទាញឥឡូវបងនិយាយត្រង់ណាណាបងជារៀមច្បងចាំមានថាអស់ទាញទី1ចង់ធ្វើឲ្យស្អាតមែនទេចង់ស្អាតអេទី2ជាគំរូមួយមិនដែរអូនពេលមុនបងនិយាយត្រង់ទៅត្រង់មកបងពេលខ្ញុំនៅទូចហ្នឹងខ្ញុំឃើញខ្ញុំហៀនអញ្ចឹងខ្ញុំឃើញបងឯងអញ្ចឹងគាត់ថាជោគជ័យនិយាយទៅស្អាតហើយទៅសង្គមទទួលស្គាល់ថាសង្គមខ្មែរយើងនៅតែរើអើអញ្ចឹងចាអត់តបើកទូលំទូលាយរឿងអញ្ចឹងឯងប៉ុន្តែខ្ញុំនៅតែចំណេះអញ្ចឹងព្រោះឃើញមិនបងឯងអញ្ចឹងអាយដលអញ្ចឹងតាំងពីតូចអញ្ចឹងគេថាអើធ្វើដូចគាត់បានចាចាប៉ុណ្ណឹងមែនណាអូយបងខ្ញុំមើលមកផ្លែតមិញនេះខ្ញុំស្មានតើស្រីតាចាអូនគឺជាភេទទី3ប៉ុន្តែភេទទី3មួយដែលគាត់មានអាជីពនឹងការងារច្បាស់លាស់ហើយគាត់ថាដើរទៅមានគេមួយល្អហើយមិនភ័យអស់ទីងទេអូយគាត់ស្អាតមែនតាមានអាជីពជាអីដែរអូន salon ចាំបើគេត្រូវការបងអូនដើរម៉ូតជាលក្ខណៈឈុតពេជ្រអីទៅហ៎ទៅចាំបើខាងប្រហុសស្អាតវិញមិនដែរត្រូវការឈុតខោលីអូអីហ៎បើមកទៀតអីដើរហ៎ចាំមើលសិនមកសង្កត់ទីសិនចាំខ្ញុំបាក់កុំហ៊ុនលីអូឲ្យគាត់ដើរម៉ូតបាក់ស្អែកនឹងហ្មងហ៎បងចាចាំបានយើងចូលមកកម្មវិធីបំពេញរបស់យើងវិញឃើញថាសង្គមសម័យឥឡូវឃើញយុវវ័យភាគច្រើនមានការអស់ទាញតាមមិត្តភ័ក្ដិឬជាពេលខ្លះអាចឈានទៅដល់ការសេពគ្រឿងញៀនឬក៏រត់ចាក់ចេញពីផ្ទះអីចឹងទៅចាដោយសារតែគាត់ពេលខ្លះក៏រត់ទៅជាមួយមិត្តភ័ក្ដិពេលខ្លះគាត់អាចនឹងទៅជាមួយអ្នកណាម្នាក់គេយល់ដឹងដែរចាគេមិនទីស្រឡាញ់របស់គាត់ចាសាជាហានីគាត់ចឹងទៅចាច
ុះបើសិនជាទៅលើបងអូនទាំងពីរវិញតើបងអូនអាចនឹងកថាចាក់ចោលផ្ទះសំបានចាក់ចោលឪពុកម្ដាយគ្រួសារហើយទៅជាមួយមិត្តភក្តិដែលបាត់ដំណឹងសូនអញ្ចឹងដែរឬក៏មិនចាសម្រាប់ខ្ញុំគឺទៅរួចព្រោះខ្ញុំជាបរិសុទ្ធអញ្ចឹងខ្ញុំត្រូវមានទំនួលខុសត្រូវច្រើននៅក្នុងគ្រួសារអញ្ចឹងយើងអាចគិតអារឿងហ្នឹងសំខាន់ជាងគ្រួសារយើងចាតាមពិតគាត់ថាបើសិនជាយើងទៅក៏ទៅបានដែរប៉ុន្តែឲ្យយើងបានដំណឹងមកអ្នកផ្ទះមានហ្នឹងហ្មងចាប៉ិតប្រកាសឲ្យមានការតំណែងតំណងឲ្យបានជាប់ជួនចនិចចាចាសម្រាប់អូនឧបមាថាយើងឧបមាចាធម្មតាយើងស្រីស្អាតតែមានគេចោមស្រឡាញ់ច្រើនហ្នឹងអញ្ចឹងហ៎នោះមានជំរឿច្រើនសម្រាប់មានមនុស្សប្រុសជាងថាយកអត់ស្រឡាញ់ទេអត់ស្រឡាញ់ទេផ្សារតែប៉ុណ្្នឹងក៏មើលមិនចូលភ្នែកដែរគាត់តែមកមួយត្រង់ងេះមកជាប់ស្នាគេហៅទៅតាមទៅហ៎អានៅផ្ទះមួយបងអញ្ចឹងបងចាំអញ្ចឹងអត់ទៅបងមិនចាំវិញថ្ងៃខ្ញុំនៅមួយធ្វើបើដូចធ្វើស៊ីហ្នឹងឯងចាំម៉ាក់ចាំប៉ាម៉ាក់ចាគាត់ជាមង្គលគ្រួសារមួយដែរចុះចាំប៉ាម៉ាក់ចុះគេឲ្យយើងទៅនៅជាមួយនឹងគេជួយចាំប៉ាម៉ាក់យើងហ្នឹងហើយមិនដឹងហ្នឹងទៅអីហ្នឹងដល់គេច្បាស់លាស់ដែរមិនទៅប៉ុន្តែតោះដឹងប្រវត្តិគេថាហ្នឹងមកពីណាទិសតំបន់អីរ៉ូស៊ីអីអាជីពអីជួនកាមេជួញដូរគ្រឿងញៀនអីចឹងទៅវាអាចជាប់ដោយទាំងយើងដែរណាតោះដឹងថាជីវៈប្រវត្តិរបស់គាត់បានច្បាស់ចា៎ការសាកគប់ច្បាស់ប្រកាន់ណាណាចា៎ហើយចុះចំពោះសាន់នីវិញនេះឧទាហរណ៍ថាបើមានស្រីស្អាតចា៎បើគាត់ឥឡូវមានអារម្មណ៍ថាសម្រាប់មនុស្សស្រីសុតសុតណាចា៎ហើយនឹងដូចជាប្អូនចា៎គាត់ថាឥឡូវចង់មកពីដែរមកនេះមកពុកពីដែរចា៎គាត់ថាឥឡូវមានអារម្មណ៍ថាចង់ដូរចិត្តទេចង់ដូរចិត្តលែងស្រឡាញ់មនុស្សស្រីសុតបាទភ្លាមមុននឹងនិយាយកុំក្បត់នឹងអារម្មណ៍ខ្លួននិយាយការពិតងងអត់មានការរើសអើងទេណាថាស្រឡាញ់ភ្លាមមកកាត់លុយឥឡូវហ្នឹងអានឹងស៊ីអាស្រ័យលើអារម្មណ៍របស់យើងបើយើងស្រឡាញ់គាត់យើងស្រឡាញ់ចិត្តអត់មានប្រកាន់ណារូបរាងក្រៅឬក៏ចា៎បាទខ្ញុំនិយាយត្រង់ខ្ញុំសុំលោកមាត់បន្តិចណាការដែលយើងស្រឡាញ់យុវវ័យសម័យនេះគេថាអូច្បោកច្បាល់មិនការច្បោកច្បាល់ទេសំខាន់យើងធ្វើឲ្យក្តៅឲ្យចិត្តខ្លួនឯងចាស្របនឹងអារម្មណ៍ខ្លួនឯងកុំឲ្យតែយើងទៅធ្វើប៉ះពាល់ដល់សង្គមដែលគេក្តៅក្រហាយដោយសារយើងឬក៏យើងធ្វើអីមួយដែលប៉ះពាល់ដល់កិត្តិយសគ្រួសារមិនអញ្ចឹងណាធម្មការស្រឡាញ់មានអស្ចារ្យណាសំខាន់យើងមានអាជីពរៀងខ្លួនយើងចេះស្រែកនេះ50បូក50បងមានការងារអូនមានការងារធ្វើពេលនិយាយយើងជួបគ្នាញ៉ាំអីមួយគ្នាទៅដើរលេងចាពួកការស្រឡាញ់ចិត្តនឹងចិត្តបងណាសំខាន់គឺយើងអត់បានធ្វើខុសជាមួយសង្គមយើងអត់បានធ្វើខុសជាមួយនឹងអ្នកណាចាហើយអញ្ចឹងឥឡូវឆ្វេងស្ដាំយើងមួយណាបងសុំលាក់សិនបងយកចង់ក្រោយគេបាក់រះស្អាតទាំងពីរចាហ៊ុយនឹងសង្ខ្យានេះអូននឹងមែនទេអូនទៅពីនិយាយគេចាចាំមុននឹងដល់គឺសន្ធិជាមួយនឹងតារាគិតយុទាំងពីររូបជាបន្តសូមជួបជាមួយនឹងម្ចាស់ឧបត្ថម្ភកម្មវិធីមួយផ្លែតសិនបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចពលកម្លាំងបានបាកាលើសពីភេសជ្ជៈពលកម្លាំងអរគុណដល់វីតាមីនចិញ្ចឹមស្បែកគីឡូដែលជួយឲ្យស្បែករបស់នាងខ្ញុំនៅតែភ្លឺម៉ត់រលោងនិងក្មេងជាងវ័យគីឡូបញ្ចេញនូវភាពស្រស់ស្អាតពីក្នុងខ្លួនរបស់អ្នកWe care. ចង់បានស្បែកមុខសភ្លឺម៉ត់រលោងតាមបែបធម្មជាតិដែរទេ? Vitavai ជម្រាបពីធម្មជាតិដើម្បីស្បែកមុខសភ្លឺម៉ត់រលោងពីស្រទាប់ខាងក្នុង Mega We care.